taយើងមកមើលរបៀបពីការលុប Windows នេះ Old Windows ណាលើ Windows 11យើងធ្វើម៉េចដំបូងយើងចេញមកក្រៅមកនេះចូល Disk PC ធម្មតាមកទៅមកទេយើងឃើញ Drive C យើងចុច mouse ស្ដាំលើ Drive C យក Property ហើយយើងយកឃើញពាក្យថានេះ Detail General Detail ចូល Detail មករួចយើង scroll ទៅរកពាក្យថានេះ scroll មកពាក្យថា temporary file នេះហើយយើងចុចលើវាមកនេះវាឲ្យនឹង scan ឲ្យយើងហើយនេះបន្ទាប់ពី scan ចប់វានឹង load វិញបែបនេះអ្វីដែលយើងគួរលុបទី1គឺ previous window installation មានន័យថា Windows ចាស់ Windows old យើងណាយើង click លើវាមកបន្តមកទៀតយើងពាក្យថា delete មក click លើ previous old window delete មក delete ហើយ continue តើពី continue ហើយយើងរងចាំវារហូតដល់ចាប់ប៉ុណ្ណឹងវាអាចលុប Windows old យើងបានដោយសារថាតើលើប្រភេទ file Windows ខ្លះ file ច្រើនក៏លុបយូរទៅ Windows ខ្លះ file តិចក៏លុបលឿនតែប៉ុណ្ណឹង